ជាងពែកម្ដានៃមនុស្សពេញវ័យជំនិត្តចិនជឿថាអាមេរិកគឺជាអ្នកជោគជ័យដាល់សម្ឡុតគេហើយថាពិភពលោកគួរតែបង្ហាញការគោរពដល់ប្រទេសចិនបន្ថែមទៀតនេះបើយោងតាមការស្ទង់មតិថ្មីការស្ទង់មតិដែលបានធ្វើឡើងដោយក្រុមហ៊ុនស៊ើបការធុរកិច្ច Morning Consult នៅទូទាំងក្រុមដំណាងចិត្តដែលមានមនុស្សជាង1000នាក់បានរកឃើញថា67%នៃអ្នកដែលត្រូវ បានចៅស៊ូមានចំណាប់អារម្មណ៍ថាប្រទេសរបស់គេមិនត្រូវបានគ្រប់ដោយមហាអំណាចបរទេសក្រុមហ៊ុន Morning Kansal ក៏បានរាយការណ៍ថាមនុស្សស្ទើរតែ6%ក្នុងចំណោម10%មានអារម្មណ៍ថាប្រទេសជាតិត្រូវតែទប់ទល់នឹងការសំឡុតពីបរទេសដោយ44%ទៀតបានកំណត់អត្តសញ្ញាណភាសារដ្ឋអាមេរិកជាអ្នកដែលសំឡុតគេជាញឹកញាប់បំផុត រឿងនេះកើតឡើងចាំពេលមានការធ្លាក់ចុះយ៉ាងខ្លាំងនៃទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនក្នុងរយៈពេលប្រហែលសប្តាហ៍ថ្មីៗនេះបន្ទាប់ពីអ្នកនយោបាយអាមេរិកលោកធ្លូមួយចំនួនទៅទស្សនកិច្ចនៅតៃវ៉ាន់ដែលគ្រប់គ្រងដោយខ្លួនឯងតែចិនអះអាងថាជាខាតបបາຍខ្លួនដែលរងចាំថ្ងៃតបជ واب បង្រួបបង្រួមគ្នាឡើងវិញកាលពីសប្តាហ៍មុនប្រធានាធិបតីអាមេរិកលោកស្រីមាសា Blackburn បានទៅដល់កោះតៃវ៉ាន់ដែរដែលคล้ายជាមន្ត្រីអាមេរិកទី4ធ្វើដូចនេះ ចាប់តាំងពីដំណើរទស្សនកិច្ចរដ្ឋវិបាលទីក្រុងប៉េកាំងមានការខឹងសម្បារបំផុតរបស់ប្រធានាធិបតីលោកស្រី Nancy Pelosi កាលពីដើមខែសីហា Marissa Blackburn បានប្រកាសថាខ្ញុំទើបតែមកដល់តៃវ៉ាន់ដើម្បីផ្សាសាទៅដល់រដ្ឋវិបាលទីក្រុងប៉េកាំងថាយើងមិនឲ្យគេសម្ lots ឡើយដោយបង្វែរការចោទប្រកាន់របស់ចិនពីការសម្ lots ត្រឡប់ទៅវិញ លោកស្រី마사플렉버른បាននិយាយថាសហរដ្ឋអាមេរិកនៅតែមានចម្រឺរងប៉ឹងក្នុងការរក្សាសេរីភាពនៅជំវិញពិភពលោកហើយនឹងមិនអត់ឱនចំពោះកិច្ចខិតខំប្រឹងប្រែងដើម្បីធ្វើឲ្យប៉ះពាល់ដល់ប្រទេសជាតិនិងសម្បត្តិរបស់ខ្លួនឡើយចំពោះអត្ថបទព័ត៌មាននេះសូមចាប់តាមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្របលា